ព្រោះអីបារមីទាំងអស់ដល់ពេលកុនអាសន្នព្រះអង្គនៅគង់នៅភ្នំកលែននៅភ្នំត្បែងនៅអីណានោះលោកប្រជុំគ្នាទាំងអស់ណាបារមីទាំងអស់ជុំគ្នាហើយប៉ុន្តែអាកំណត់ពុទ្ធនាយនិងអន្តរាយវាដល់ហើយឥឡូវហ្នឹងកំពុងដល់ហើយដល់ឆ្នាំចាប់ដល់ពីរោគមកសាយនេះឯងរហូតដល់បាទនេះណាតាអ្នកទាំងអស់ហ្នឹងតាមបែបផ្លូវក្នុងគាត់ដឹកនាំទៅដែរហ្នឹងនៅដល់ពេលដល់យើងដុតធូបយើងពាវនាវហៅទាំងអស់ហ្នឹងពាវនាវទៅទាំងអស់ដែរហៅទាំងអស់គាត់ទៅទាំងអស់ហ្នឹងតើអាចថាបារមីខ្មែរនិងបារមីថៃហ្នឹងមកជួយវាយគ្នាទៅមកវាយបារមីខ្មែរបារមីវាយគ្នានេះវាជល់គ្នាដូចគ្នាជល់ដូចគ្នាជល់ដូចគ្នាមហាឥសីយើងជាប់រៀនពីប្រវត្តិពីព្រះឥសីឥសីអាគីនេតឥសីកលេឆេះឥសីគីនេតចង្ហែឥសីសវណ្ណពុទ្ធឥសីកពីមួយហ្នឹងពីមួយភ្នំកពីពួយហ្នឹងកពីមួយឥសីកពីមួយហ្នឹងហើយឥសីសវណ្ណពុទ្ធយើងនៅខេត្តតកែវនៃប្របាទចនជុំហ្នឹងព្រះអង្គសវណ្ណពុទ្ធដល់ឥសីណែឥសីសិទ្ធហ្នឹងគេហៅឥសីគុជរោឥសីសិទ្ធហ្នឹងនៅស្រុកយួនដល់ហើយនៅក្នុងយើងភ្នំពពាលខយំណាហ្នឹងឥសីដែរជាក្រោមនៅកម្ពុជាក្រោមអូបាទគេទៅជួយគេទៅនៅសប្ងៃនៅហ្នឹងឯងនៅប្រទេសយួនហ្នឹងដល់មកកាន់ណាសម្បកហ្នឹងរ៉ូម៉ានីនោះចាំនីរ៉ូម៉ានីណាគេអត់ស្គាល់រ៉ូម៉ានីមើលទៅមុខគាត់ទៅច្រមុះប៉ុណ្ណេះពីណាគេនៅតាណាតានៅតាណានៅប្របាទជាប់ជុំហ្នឹងនៅខាងលិចវត្តរ៉ូម៉ានីហ្នឹងរាល់ថ្ងៃនៅមានជីវិតទេនៅរូបនៅមានជីវិតហ៎នៅអូជាមែនទៅជួបឃើញជាមនុស្សយើងដែរមនុស្សហ្នឹងឯងរោមអញ្ចឹងរោមពេញអញ្ចឹងមកបាត់វេមាត់ក្រហមបែកលាបក្រេមនេះរាល់ថ្ងៃហ្នឹងណាតាហ្នឹងអាកូនដូចម៉ែដូចកូនស្រីបើកូនប្រុសអត់ទេដូចឪវាដូចឪគាត់ណាបាទគាត់ឪវាមិនហ្នឹងខ្ញុំនិយាយថាខ្ញុំកាលនោះខ្ញុំទៅធ្វើបុណ្យច័ន្ទសុករីសូនក៏រោមនីគេមកជួយធ្វើបុណ្យខ្ញុំដែររោមនីខ្ញុំធ្វើបុណ្យយាងបារមីមកដល់ហើយខ្ញុំជួងបារមីមកច្រើនដល់ហើយរោមនីគេមកជួយអធិដ្ឋានបាទមកជួយអធិដ្ឋានទៅគេឲ្យភ្លៀងឲ្យអីមកហ្នឹងឲ្យមកពាក់ខ្លួនចឹងទៅហ្នឹងបានតែខ្ញុំថារឿងនេះវាមានច្រើនណាស់តាក់ទងច្រើនវិញណាស្នងហ្នឹងគេបាតដៃក្រុងឆេះពីណាគេតាបាត់ដៃក្រុងឆេះអីទេអត់ប្រាប់ទេបាទបាទដែរស្នងហ្នឹងគេលាក់ការស្នងហ្នឹងបាតដៃក្រុងឆេះមកខាងបាតដៃក្រុងឆេះមកខាងទៀតបាតដៃក្រុងសំរិទ្ធវាសាសនាអីបាននឹងដូចគ្នាហើយនៅឯណាតាដើមនៅកន្លែងទេនៅឆ្ងាយកន្លែងមិនប្រកាសកន្លែងទេហើយប្រកាសកន្លែងទេតើអាចជួយបានទេតាក្រុងឆេះនឹងអីហ្នឹងអត់អីទេបានទៅប៉ុន្តែខ្ញុំដល់ពេលខ្ញុំត្រូវការខ្ញុំប្រាប់មកហៅមកទៅហៅមកអូដល់ពេលគាត់ទៅសនមកខ្ញុំហៅឥឡូវព្រះអង្គបានបីលោកអត់ឲ្យដើរឲ្យនៅក្រុងទុកមួយកន្លែងអូក្រុងព្រះបិតានៅមួយកន្លែងហ្នឹងទៅអត់ព្រះបិតាហ្នឹងនៅតែមួយកន្លែងចុះមិនក្រុងឆេះនោះមិនមែនមានតែបល័យទេមានរូបដែររូបមនុស្សហ្នឹងបាតដៃហ្នឹងកាន់បាតដៃក្រុងឆេះបាតដៃក្រុងឆេះហ្នឹងហើយចង់និយាយថាយើងក្រែងមានតែបល័យមានតែមន្តអាគមអញ្ចឹងណាមន្តអាគមក៏មានអីក៏មានដែរប៉ុន្តែរូបមនុស្សដែលកាន់ក្រុងឆេះហ្នឹងក៏មានដែរកាន់បាតដៃហ្នឹងកាន់ក្រុងឆេះនៅតាណាបើថាមកតួខ្លួននៅតាណាលោកតាមកបាតដៃបាតដៃឆ្វេងបាតដៃស្ដាំគាត់មានអានុភាពដូចកងចាក់ដែរទេដូចគ្នាដូចគ្នាដូចគ្នាបើលោកតាកងចាក់កងចាក់ហើយព្រះបិតាកងចាក់ព្រះបិតាកងចាក់ព្រះបិតាកងចាក់ព្រះនាងនោះកងជុំអូកងជុំទៀតមុំណាកងជុំហ្នឹងវាវិលមូលពួយអូដូចនៅលេខ1អញ្ចឹងណាអូបាទយើងថាកងចាក់យើងអត់មានគួយទេវិលជុំយើងគួយកដាលគួយដូចគួយខ្យល់ដូចលេខ1អញ្ចឹងណាហ្នឹងហើយកងជុំបាទបាទអូអញ្ចឹងព្រះបិតាមានស្គាល់ទាំងអីសីទាំងមេតបទាំងអ្នកផ្លូវក្នុងកងចាក់អីហ្នឹងកងជុំហើយនឹងក្រុងសំរិទ្ធក្រុងឆេះហ្នឹងវាអញ្ចេះស្គាល់លោកតាទាំងអស់ ព្រោះអីបារមីទាំងអស់ដល់ពេលកុនអាសន្នព្រះអង្គនៅគង់នៅភ្នំកលែននៅភ្នំត្បែងនៅអីណានោះលោកប្រជុំគ្នាទាំងអស់បាទណា។ បងថ្មីទាំងអស់ជុំគ្នាហើយបងគេវាយ ជុំ ខ្លាំង នៅឯណាលោកតានៅឯណានៅឯណាព្រះវិហារឬ អេ ក៏ លោកអត់ប្រាប់យើងទេពេលលោកដើរប្រាប់យើងទេ អញ្ចឹងបើថាលក្ខការផ្ទៃក្នុង នេះក្នុងលោកដើរប្រាប់យើងហ៎ ណាប្រាប់ថាមកប្រជុំប្រជុំណាតែប្រាប់ទីតាំងកន្លែងបាទ លោកតា លោកសង្ឃក៏លោកអ្នកតិចាំង អូ លោកសង្ឃហ្នឹងណា បាទ លោកកាន់ឆន្តាដេញអាហារទឹកឆន្តាដេញអឺល្ងឆន្តាសៀង បាទ ឆន្តាចណ្ដែកដីឆន្ទអីហ្នឹងហ្នឹងហើយនៅនោះភ្នំត្បៃហ្នឹង នៅមានរាល់ថ្ងៃហ្នឹង នៅមានរាល់ថ្ងៃ ព្រះបិតា ភ្នំកលែនក៏លោកនៅ បាទនៅប្រទេសថៃក៏គេមានអីសីក៏មានអ្នកសច្ចាំងក៏មានបារមី មានដូចគ្នា តើវាអាចថា វាមិន តើអាចថា លោក នឹងតើអាចថាបារមីខ្មែរនិងបារមីថៃហ្នឹងមកជួយវាយគ្នាទៅមកវាយបារមីខ្មែរ បារមីវាយគ្នានេះ បារមី វាជល់គ្នាដូចគ្នា ជួយដូចគ្នា ជល់ដូចគ្នា តែអត់ឈ្នះបារមីខ្មែរទេ ចូល យើងមើលមិនដឹងមក ព្រោះអីចេះ បាទ ព្រោះថៃវាយកពីខ្មែរទៅ អូអូ យកពីខ្មែរ សំមុខអាថៃ យកពីខ្មែរទៅតា បាទ វាយក វាយក ពី កម្ពីនៃការរបស់យើងហ្នឹងយក បាទបាទយកទៅរៀនយកទៅបំលែងហ្នឹងទៅ ចេញនៅពីក្នុងពុះពកោយើងហ្នឹងណា បាទ ណាតែ បាទអញ្ចឹងមែនថាបើនិយាយពីកម្លាំងយុទ្ធសិលវិញគឺខ្មែរយើងខ្លាំង ហ្នឹងហើយហ្នឹងហើយឥឡូវចាំខ្ញុំយកទៅខ្ញុំយកកម្ពីអត់ អត់ទេមកហត់ហ្នឹងតាណា តាមមិនដឹង មិនតាមមិនទេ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 កុំឲ្យពិបាកនេះ លោកតាមានតែ ចောက်កែលួចចောက်ឃើញកម្ពី អរេអរេលោកតា ទេ អត់ ចាំចាំ មិនហ៊ាន ថតពេលក្រោយ អត់ហ៊ានលំខានលោកតាទេឲ្យតែលោកឲ្យតែ ចង់ឃើញកម្ពីខ្ញុំអោយខ្ញុំថានេះខ្ញុំនិយាយទៅវាអត់មាន អត់មានកម្ពី ក៏អត់មានកម្ពី បាទ ខ្ញុំថាខ្ញុំអត់មានរបស់អីវាផោះតាង បាទបាទបាទ ព្រះបិតាចង់និយាយថាឥឡូវនេះគឺពួកបារមីដែលគេនៅស្រុកថៃនេះមានគេមកជាតិជ្រែកបារមីលោកតាដែរទេគេមករំខាន វាមកប៉ុន្តែគឺខ្ញុំថាទៅគេមកបុកខ្ញុំគេមកធ្វើខ្ញុំប៉ុន្តែខ្ញុំមិនតបតគេ គេណាគេបារមី វានៅតិចតួចដែរហ្នឹងតិចតួចហ៎ អាហ្នឹងសិតតែពួកខ្មែរយើងទេអាផ្លូវ ឆ្វេង ឆ្វេងនេះអាហ្នឹងទៅប៉ុន្តែថាមិនធ្វើបាបវាទេបើខ្ញុំតាមណាដែលខ្ញុំបានធ្វើបើលោកប៉ះពាល់លើគេហើយអស់ទៅអាហ្នឹងក៏ឲ្យរួចគ្នាទៅនេះខ្ញុំអត់បាបទេបើខ្ញុំឲ្យវាទៅវិញទៅវាខ្លាចវាងាប់ទៅវាពិបាកវាមានកម្មខ្ញុំទៀតបាទកម្មពៀហ្នឹង បាទ ហើយចឹងអត់អីទេ បាទ ជារឿងណារបស់គេគឺរឿងគេទៅ បាទអូមានន័យធ្នូហ្នឹងគឺគេស្ថិត សន្ធិដ្ឋ ស្ថិតយាងក្នុងធ្នូ ពេលបាញ់ទៅមានចេញនៀកមានចេញអីទេលោកតាលើ អត់ទេអត់ទេមានចេញអីទេអត់ឲ្យមានឲ្យឃើញអីទេ អត់ទាំងអស់rồiប៉ុន្តែគោលដៅដែលយើងចង់ទៅលើគឺរំជួយឡើងហ្នឹងមក អើយើងឲ្យទៅចំជួយទៅយើងប្រាប់វាផ្ដាំទៅហើយយើងតែយើងផ្ដាំទៅ តាចុះបើសិនយើងចង់បាញ់បុគ្គលណាឲ្យឈឺពោះចុះពោះឲ្យបាន ធ្នូពីដើមគេធ្វើយ៉ាងបាទ បាទ ខ្ញុំគាត់គូអត់មើលទេណាណែអាហ្នឹងអញ្ចឹងមកណាណែធ្នូវាចេញដែរអញ្ចឹង បាទបាទ យ៉ា បាទ ណាយ៉ាណាយ៉ាណាយ៉ាយ៉ា យើងមាន ដល់ហើយខ្សែនេះខ្សែព្រួញខ្សែធ្នូមកតាក់អានេះ បាទ មកតាក់ពីអានេះមកអានេះតាក់មកអានេះមក បាទ អានេះវារៀងអញ្ចឹងមកអានេះវារៀងអញ្ចឹងចឹងហើយវារៀងមកទៀត បាទ នេះមកទៅនេះ ដូចមាត់ដែរតាណោះ ទេណា ដូចមាត់យើង នេះខ្សែនេះខ្សែដល់ហើយយើងចាប់ទាញអានេះដៃយើងកាន់នេះ អូមានដងមានខ្សែធម្មតា ហ្នឹងអាខ្សែធម្មតាអញ្ចឹង អូធ្នូ ហើយដល់យើងចាប់ផ្ដើមខ្ញុំថានេះទាញអញ្ចឹងទៅទាញអញ្ចឹងទៅទាញទៅ យឹតឆ្វាក់អញ្ចឹងទៅធម្មតា យើងទាញត្រង់ទៅហ្នឹងទៅហ្នឹងទៅយើងចង់ទៅណាយើងបួងសួងនោះយើងអធិដ្ឋាននោះយើងទាញដាក់ទៅហ្នឹងទៅបើថាដាក់ទៅនោះទាញដាក់ទៅហ្នឹងទៅ ស្រេចតែអ្នកបាញ់ចង់ ហ្នឹងថាយើងអ្នកចង់យើងអធិដ្ឋានខ្លួនយើង បាទ ថ្មិចភ្នែកក៏ដោយបើកភ្នែកក៏ដោយសាញ់ចិត្តទៅ ចុះបើសិនឧទាហរណ៍ថា មែនទៅ បុគ្គលណាខឹងឯងចាប់យកធ្នូតាឲ្យទៅបាញ់អ្នកនឹងទុកមិនទៅ ប៉ុន្តែយើង អត់មានរិទ្ធទេ អត់ទាន់ប្រើទេយើងអត់ និយាយថាអត់មានរិទ្ធទេបើលោកតាមឲ្យប្រើប៉ុណ្ណា អត់ទាន់បានប្រើទេប្រើអត់បានទាន់បានទេព្រោះ បាទ យើងអត់ទាន់ដល់កំណត់ប៉ុន្តែអាកំណត់ពុទ្ធនាយនិងអន្តរាយវាដល់ហើយ បាទ ឥឡូវហ្នឹងកំពុងដល់ហើយ ដល់ហើយដល់ឆ្នាំចាប់ដល់ពីរោគមកសាញ់នេះឯងរហូតដល់ បាទ នេះនោះ។